โอเคสุดสุดเลยนะทุกคนไงนิยมสุพีจองมองบางฮานบางโอนทุกคนปีการปราบราหรือการทีมวยคือ Adobe Lightroom การทีม Adobe Lightroom คือจีการทีมวยสำหรับยืมทุกการอีเดตรูปในได้ยืมอันทอดมาปีการราหรือก็ตุลซับยืมยมอีเดตหรือคอมพิวเตอร์กับบ้านแต่ลูตราแต่ตุลซับนั้นเวียนพอละทีกับปู่อินจังได้ซาតែวิดีโอนี้คือวิดีโอដំបងរបស់ខ្ញុំអញ្ចឹងខ្ញុំអត់ស្អីមានអីនិយាយច្រើនទេអញ្ចឹងយើងចូលទៅកាន់កម្មវិធីតែម្ដងតោះតាមតាមអ្នកនរគ្នាដំបងយើងមក Adobe Lightroom មក10កម្មវិធី Adobe Lightroom វាមានសញ្ញា LR មានសញ្ញាវានឹងហៅ shortcut វាហ្នឹង LR យើងចុចមកពីចុចមកដល់លើกรรมที่ไล่รูมเฮายังเคยฟังเสียงจีจอนพี่จอนดูขานเลยพี่จอนในการฟังจอนในคลิปรับรับมีแต่ปีเดียวคือไลบรารีนั่นดีเวล็อปนี่คือเชียร์กันไหลมวยสมัยเอาอยืมไกลกันเลยไกลรูปเพียบอีกภาษาจีมุนฉันโจทย์การไลบรารีเว้นผัววิตอนนี้คือวิตอนถึงบ่งฉันពេលយើងបើកចេញកម្មវិធីប៉ុណ្ណឹងហើយបន្ទាប់មកយើងចង់ដាក់រូបចូលទៅក្នុង Adobe Lightroom តើយើងត្រូវធ្វើដូចម៉េចដំបូងបងប្អូនត្រូវតែមានរូបភាពដែលបងប្អូនទុកនៅក្នុងកុំព្យូទ័ររបស់បងប្អូនអញ្ចឹងយើងទៅមើលថារូបភាពរបស់ខ្ញុំទុកកន្លែងណាអញ្ចឹងណាដើម្បីយកមកបញ្ចូលនៅក្នុង Adobe Lightroom មានបើក folder មួយមកโอเคในក្នុង 3D ខ្ញុំទុកនៅក្នុង 3D នេះ folder មួយនេះខ្ញុំសូមរីណែមមួយមកមួយមានតែ photo 11អញ្ចឹងបើសិនជាបងប្អូនមាន folder ឬបងប្អូនបង្កើត folder ណាមួយដែលបងប្អូនទុកនៅលើ 3D វិញមកអញ្ចឹងបងប្អូនរៃឈ្មោះប៉ុណ្ណឹងទៅបន្ទាប់មកយើងអាចខ្វែងវាបានជាបញ្ហាឯងបន្តមកទៀតយើងទៅមើលនៅខាងឆ្វេងដៃហើយខាងក្រោមយើងមានឃើញពាក្យថា import យើងចុចលើពាក្យនោះមកនេះឃើញនេះ 3D ប្រសិនបើបងប្អូនមានដូចជា HD វានឹងលោត HD ឈ្មោះ HD បងប្អូននៅខាងក្រោមរួចមួយទៀតឬក៏នៅខាងលើតែភាគច្រើនវានៅខាងក្រោមអញ្ចឹងមិញរូបភាពផងខ្ញុំទុកនៅក្នុង 3Dខ្ញុំទុកនៅក្នុង 3D អញ្ចឹងខ្ញុំសូមចុចលើ 3D ហ្នឹងទៅបន្ទាប់មកខ្ញុំស្វែងរក folder ដែលខ្ញុំទុកមុនហ្នឹងអូខេខ្ញុំដាក់ឈ្មោះថា photo 11នេះអូខេឃើញហើយអញ្ចឹងខ្ញុំសូមចុចលើវាមកអូខេវាបង្ហាញរូបពេញប៉ុណ្ណឹងអញ្ចឹងបើសិនជាយើងឧទាហរណ៍ថាយើងអត់ចង់ឲ្យវាคลิกទាំងអស់អញ្ចឹងទេយើងចង់ដោះវាចេញអញ្ចឹងបងប្អូនមើលខាងក្រោមនេះវាមានពាក្យថាclick all និង unclick all អញ្ចឹងខ្ញុំចង់ដល់វាចឹងយើងចុច unclick all ទៅអូខេយើងចុច unclick all ទៅវានឹងឡើងវានឹងវាដោះ click ឲ្យយើងទាំងអស់ហើយបើសិនជាបងប្អូនចង់ឲ្យវា click all គឺបងប្អូនចុច click all ទៅវា click all វិញហើយប៉ុន្តែខ្ញុំសម្រាប់ខ្ញុំចង់យកតែពី3រូបចូលទៅក្នុង Lightroom ទេអញ្ចឹងខ្ញុំសូមចុច unclick all បន្ទាប់មកខ្ញុំសូមចុច click លើវាទៅ click ឡើងវងហ្នឹងទៅនេះឧទាហរណ៍ថារូបនេះមួយខ្ញុំយកមួយខ្ញុំយករូបនេះមួយទៀតហើយខ្ញុំយករូបនេះមួយទៀតអញ្ចឹងខ្ញុំយកតែ3រូបហ្នឹងទេបន្ទាប់មកពីបងប្អូនចុចคลิกលើរូបហ្នឹងហើយបងប្អូនរើសរូបបងប្អូនហើយបងប្អូនចុចពាក្យថា import នៅខាងក្រោមនេះទៅវានឹងចូលឲ្យយើងចុចតាមនោះអូខេអញ្ចឹងរូបវាបានបញ្ចូលនៅក្នុងកម្មវិធី Lightroom ហើយនៅក្នុងfunction library បន្ទាប់មកយើងឃើញរូបនឹងវាទូចពេកណារូបមួយមួយវាទូចពេកយើងចង់មើលទៅវាមើលវាអត់ច្បាស់អញ្ចឹងណាអញ្ចឹងយើងមកមើលខាងក្រោមទៀតនេះណាកន្លែងនេះនេះកន្លែងនេះគឺដាក់អាឡៃនឹងសម្រាប់ប្រិចរូបណាដែលយើងចង់ឲ្យវាប្រិចធំអញ្ចឹងណាខ្ញុំคลิกលើរូបនេះមួយ
โอเคยังคลิกเลือกหุ่นน้ำมุ้ยยังจุดดึงไหลน้ำมุ้ยทักโอเคเนี้ยวิ่งหลังจากไอ้บองโปรในหลังจากบองโปรไอ้เมื่อหุ่นหนึ่งกันทมมาสินเจ็บบองโปรหนึ่งออกนี่จองเอารูปหนึ่งเมื่อกันได้จับบ้างเมื่อเป็นทมกันได้จับบ้างหลังจากบองโปรโยมายนั้นโยมายคนยืนนั้นด่าเลยไหลน่าได้ยืนจองผมดีผมดีอย่างรูปเพียบนั้นนะจะยิงส่งโยมายนั้นពីយើងចូលមកយើងបដាក់លើរូបភាពរូបភាពភ្លាមបងប្អូននឹងឃើញម៉ៅហ្នឹងទៅចេញជាសញ្ញាបូកវិញអញ្ចឹងបងប្អូនគ្រាន់តែយកសញ្ញាបូកហ្នឹងទៅคลิกឡៃណាមួយទៅវានឹងបរិចកន្លែងហ្នឹងឲ្យយើងមើលឃើញកាន់តែច្បាស់ឧទាហរណ៍ថាខ្ញុំយកមកបរិចលើlogo កុំព្យូទ័រអញ្ចឹងទៅខ្ញុំបរិចលើហ្នឹងពុកឃើញទេវានឹងរិចឲ្យយើងមើលឃើញកាន់តែច្បាស់ហើយប្រតិចឹងហើយយើងគាត់តែចុចមួយទៀតទៅវានឹងស៊ូមទៅវិញហ៎និយាយទៅកន្លែងហ្នឹងគាត់ថាវាជាការប្រតិប្រតិរួមនៃរូបភាពទេហ៎ឃើញទេមានតែប៉ុណ្ណឹងអញ្ចឹងយើងចូលទៅកាន់ XY នេះវិញ XY នេះវិញវាដូចជាมันសូវសំខាន់ប្រហែលទេបើសំខាន់ហ្មងគឺនៅក្នុង develop ពួកអីគេមិនសូវដែរចុចចំណុចទេមើលឥឡូវយើងសាក់ចុចចូលមើលឃើញទេគាត់ទៅវាបង្ហាញពីរូបពីស្លឹកអញ្ចឹងណា x y អញ្ចឹងអញ្ចឹងសូមចុចមករូបទាំងអស់នេះវិញអាកន្លែងនេះយើងចុចមកយើងឃើញរូបនិយាយទៅយើងចុចមកយើងឃើញរូបទាំងអស់ហ្នឹងហេអូខេយើងឃើញរូបយើងទាំងអស់ហ្នឹងអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងរងចាំជួបគ្នានៅវីដេអូក្រោយបើសិនជាបងប្អូនស្រឡាញ់ហើយចូលចិត្តសូមជួយចុច Subscribe ខាងក្រោមហើយចុចសញ្ញាក្តាន់ផងសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយ